ចាប់ដើមធ្វើដំណើរចូលតាមខ្លងទ្វារវត្តវត្តនេះស្អាតណាស់បងប្អូនចាំខ្ញុំទៅបង្ហាញឲ្យបងប្អូនបានឃើញណាហើយឃើញទៅចាប់អារម្មណ៍មែនតើចាប់ពីខ្លងទ្វារចូលរហូតទៅអានេះគេហៅថាវត្តវត្តអីខ្លងទ្វារវត្តអីទេចាំខ្ញុំអានស្ដាប់សត្វសមុទ្រកោទឹកដោះទាំងអស់នេះស្អាតមែនតើសើហូបអស់ទាំងអស់មានដើមអាស័យដើមអីដើមពោស្អាតណាស់